ລະງົ້ມຂ້າວບແລັກຊີຊາມິນລະງົ້ມຂ້າວນີ້ບາກະບວນອສັດບໍານວິ່ງມຸນນຶງຍົກສາໂຕຕຳຈິອສັດຄືຂ້ອຍຍົກສາສໍອົງກໍຍັງນັ້ນຍົກມາຕຳຈຸມຫນຶ່ງມືມອສັດບໍານໃສ່ໆທີທ່ວຍສາກະອົບຊ່ວຍໃຫ້ວີກໍຈະຖ້ນໍາດອກພິເສດພິສາສໍາລັບລົດຈິດຄັ້ງ សុខភាពបេះដូងនិងជំងឺសន្លាក់ហើយក៏វាពិសេសណាសម្រាប់បើកលៀនសម្រាប់ប្រទេសជឿនលឿនគឺគេផលិតលងខ្មៅនេះជាអាហារបំប៉នលងខ្មៅអាហារបំប៉ននេះគឺសម្រាប់ជួយជំងឺទូទៅពិសេសសុខភាពបេះដូងដុតជាតិខ្លាញ់ជំងឺលើឈាមជំងឺសន្លាក់ក្រពះពោះវៀននិងជំងឺហាមរោគុណដូច្នេះសម្រាប់បងប្អូនណាដែលមានបញ្ហាជំងឺដូចនិយាយខាងលើនេះ នៅក្នុងខ្មៅអាចជួយបានមកកំប៉ុងមួយ25ដុល្លារទិញមួយថែមមួយហើយទិញកាន់តែច្រើនចូលគម្រោងបោះដុំប្រែខ្លាយពីអ្នកប្រើទៅជាអ្នកលក់យើងអាចចែកចាយទៅដល់បងប្អូនយើងនៅស្រុកភូមិយើងបន្តទៀតដែលគាត់ពិបាកធ្វើដំណើរផ្លូវឆ្ងាយទិញតទៅយើងទៅបានអញ្ចឹងដើម្បីបង្កើនសេដ្ឋកិច្ចគ្រួសារកាត់បន្ថយចំណាយបងប្អូនត្រូវប្រែខ្លាយពីអ្នកប្រើប្រាស់ទៅជាអ្នកលក់